យៈពេលកន្លងទៅនេះយើងខ្ញុំក៏ធ្លាប់បានឮការបញ្ចេញមតិជាច្រើនពីជនរួមជាតិរបស់យើងខ្លះក៏បានសម្ដែងចង្កាក់ព្រួយបារម្ភខ្លះក៏មានទស្សនៈចង់បញ្ជាក់អំពីបញ្ហាទឹកដីដែលជាបញ្ហាជាតិនិយមជាតិរបស់យើងទាំងអស់គ្នាហើយក៏មានអ្នកខ្លះក៏បានពោលពាក្យមិនសមរម្យដែលពាក់ព័ន្ធជាមួយនឹងទីតាំងទឹកដីក៏ដូចជាទីអារាមវត្តបាក់ណាមរបស់យើងនេះថាមានពេលខ្លះត្រូវបានរងគ្រោះការរំលោភបំពានអីជាដើមជាបន្តបន្ទាប់ឬក៏មានពេលខ្លះក៏មានការពោលពាក្យលើកឡើងថាទីនេះត្រូវបានបោះបង់ចោលឬក៏ទុកចោលដោយគ្មានការអើពើអញ្ចឹងពិតប្រាកដណាស់ថាតាមរយៈវត្តមានរបស់ថ្នាក់ដឹកនាំអតីតថ្នាក់ដឹកនាំខេត្តដែលបានមកចូលរួមនៅទីនេះអំបញ្ញមិញនេះគឺបានឆ្លុះបញ្ចាំងច្បាស់លាស់ជាស័ក្តិសិទ្ធិរស់ដែលបានជន់នៅទឹកដីនេះតាំងពីអតីតកាលនិងបច្ចុប្បន្នកាលនេះផងដែរមានន័យថាពួកគាត់ក្នុងនាមជាថ្នាក់ដឹកនាំគឺបានកិតខំក្នុងការការពារបូរណភាពទឹកដីរបស់យើងយ៉ាងរឹងមាំក្នុងរយៈពេលកន្លងមកនេះម្យ៉ាងឯម្យ៉ាងទៀតតកតងជាមួយនឹងការកសាងសមិទ្ធផលនេះនៅក្នុងវត្តបាណាមនេះដោយតែយើងបានឃើញថាមកដល់ពេលនេះមានទីអារាមមានព្រះវិហារមានកុដិមានសាលាឆាន់និងមានសំណង់សិល្បៈការផ្សេងៗទៀតដែលដាក់ដំណំរបស់យើងបានខិតខំក្នុងការកសាងរួមទាំងផ្លូវថ្នល់ផងដែរអញ្ចឹងពិតប្រាកដណាស់ថាភាពរីករាយរបស់យើងដែលបានជួបជុំគ្នានៅក្នុងកម្មវិធីកាន់បិណ្ឌនេះគឺបានឆ្លុះបញ្ចាំងម្យ៉ាងជាការចូលរួមគាំទ្រវិស័យពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋយើងហើយម្យ៉ាងទៀតក៏បានបញ្ជាក់ថាទឹកដីទីអារាមនៃវត្តបាក់ណាមរបស់យើងនេះគឺនៅជាទឹកដីរបស់ខ្មែរយើងកាន់កាប់ក្រោមការដឹកនាំរបស់ព្រះគ្រូចៅអធិការដែលជាព្រះអង្គដែលមានឆន្ទៈស្នេហាជាតិហើយក៏បានរួមជាមួយនឹងថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់ថ្នាក់គ្រប់ជំនាន់ក្នុងរយៈពេលកន្លងទៅនេះគឺថាខិតខំម្យ៉ាងហើយគឺថាជាការកសាងសមិទ្ធផលនានានៅក្នុងវត្តដែលក៏មានការឆ្លុះបញ្ចាំងទៅតេតិនជាមួយនឹងបញ្ហាបូរណភាពទឹកដីរបស់យើងនេះផងដែរ